ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះកីឡាករខ្សែប្រយុទ្ធវ័យក្មេងអង់គ្លេស Macarthur Swart បានអរគុណចំពោះអ្នកគាំទ្របន្ទាប់ពីមានការគាំទ្រលើសលប់បន្ទាប់ពីមានការប្រកាសពុយសាសនៅការប្រកួត Euro 2020កីឡាករខ្សែប្រយុទ្ធជម្រើសជាតិអង់គ្លេសនិងក្លឹប Manchester United កីឡាករ Macarthur Swart បានលើកឡើងថាលោកមិនដែលជួបប្រទះនឹងការគាំទ្រដែលលោកទទួលបានពីអ្នកគាំទ្របន្ទាប់ពីលោកជាគោលដៅនៃការរំលោភបំពានប្រកាន់ពុយសាសបន្ទាប់ពីការសុតបាល់ពេលនឹងទីមិនចូលទីរបស់លោកនៅវគ្គប្រិយប្រត់នៃការប្រកួតបាល់ទាត់ជើងឯកអឺរ៉ុប European Championship កាលពីខែកក្កដានេះបើយោងតាមសារព័ត៌មាន CNA ចេញផ្សាយនាយប់ថ្ងៃទី11ខែតុលាឆ្នាំ2021ការសុតបាល់ពេលនឹងទីមិនចូលទីរបស់កីឡាករ Swart ក្នុងការប្រកួតវគ្គប្រិយប្រត់ទល់នឹងក្រុមអ៊ីតាលីនោះបានធ្វើឲ្យអង់គ្លេសបាត់បង់តំណែងជើងឯកនៅឯពហុកីឡដ្ឋាន Wembley កីឡាករវ័យក្មេងដែលជាមិត្តរួមក្រុមវ័យ23ឆ្នាំគឺកីឡាករ Jadon Sancho និងកីឡាករ Bukayo Saka ជាគោលដៅបន្ទាប់ពីការសុតបាល់ពេលនឹងទីមិនចូលទីរបស់ពួកគេផ្ទាំងគំនូររបស់កីឡាករ Swart នៅទីក្រុង Manchester គូសបំផ្លាញប៉ុន្តែសហគមន៍បានរួមគ្នានិងបានបន្សល់ទុកនៅសារគាំទ្រនៅពីលើផ្ទាំងគំនូរដែលត្រូវបានបំផ្លាញហើយកីឡាករបានលើកឡើងថាវាគឺជាពេលវេលាដ៏ពិសេសមួយរ៉ាស្វ័តបានប្រាប់ BBC ថាវាពិតជាល្អដែលមានអ្នកគាំទ្រពីមនុស្សប្រភេទផ្សេងៗគ្នាវាប្រហែលជាអ្វីដែលខ្ញុំមិនធ្លាប់ជួបប្រទះពីមុនមកគួរជម្រាបថាកីឡាកររ៉ាស្វ័តត្រូវបានអវត្តមានពីការប្រកួតចាប់តាំងពីការវះកាត់របួសស្មាដែលលោកបាននិយាយថាលោកបានរបួសតាំងពីខែកញ្ញាឆ្នាំមុនប៉ុន្តែលោកកំពុងត្រឡប់មកវិញបន្ទាប់ពីត្រឡប់មកហ្វឹកហាត់ពេញលេញវិញផងដែរ